ប្រសិនគឺជនជាតិទីមេត្រីនៅថ្ងៃច័ន្ទសប្តាហ៍នេះសហភាពអឺរ៉ុបបានប្រកាសផ្តាច់ផ្លូវហោះហើរជាមួយបេឡារុសនិងប្រមានដាក់ទណ្ឌកម្មសេដ្ឋកិច្ចក្រោយពីប្រធានាធិបតីប្រទេសនេះបានបង្ខំឲ្យយន្តហោះមួយគ្រឿងចោះចតដើម្បីចាប់ខ្លួនអ្នកកសែតប្រឆាំងដែលបានជិះនៅលើយន្តហោះនោះ មេដឹកនាំសហភាពអឺរ៉ុបនៅថ្ងៃច័ន្ទសប្តាហ៍នេះបានប្រកាសផ្តាច់ផ្លូវហោះហើរជាមួយប្រទេសបេឡារុសបន្ទាប់ពីរបបដឹកនាំរបស់លោកអាឡិចសាន់ដឺលូកាសិនកូបានបង្ខំឲ្យយន្តហោះដឹកអ្នកដំណើរមួយគ្រឿងចោះចតនៅឯអាកាសយានដ្ឋានទីក្រុងមីនស្ដើម្បីចាប់ខ្លួនអ្នកកសែតនិងជាសកម្មជនប្រឆាំងម្នាក់ដែលជិះលើយន្តហោះនោះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានAFP នៅរុស្ស៊ីថ្ងៃអង្គារទី23ខែឧសភាឆ
ោកខាងលិចជាពិសេសសាភៀបអឺរ៉ុបនិងសាររដ្ឋអាមេរិកកោលទោសជាខ្លាំងកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅតាមរយៈការបញ្ជូនយន្តហោះចម្បាំងមួយគ្រឿងឲ្យតាមស្ទាក់និងបង្ខំឲ្យយន្តហោះដឹកអ្នកដំណើររបស់ក្រុមហ៊ុនអាកាសចរ Ryanair ដែលមានគោលដៅហោះហើរពីទីក្រុងអាតេនប្រទេសក្រិកទៅកាន់ទីក្រុង Vilnius នៃប្រទេសលីទុយនេស៊ីចុះចតនៅអាកាសយានដ្ឋានទីក្រុង Minsk ប្រទេស Belarus ដើម្បីចាប់ខ្លួនអ្នកកសែតមួយរូបគឺលោក Roman Protasevich និងមិត្តស្រីរបស់លោកដែលមានឈ្មោះថា Sofia Sabega ដែលជិះនៅលើនោះដែរមេដឹកនាំសាភៀបអឺរ៉ុបបានជួបប្រជុំគ្នាជាបន្ទាន់នៅឯទីក្រុង Brussels នៅថ្ងៃច័ន្ទដើមសប្តាហ៍នេះពេលវេលានៅ Brussels ដោយអំពាវនាវឲ្យអាជ្ញាធរ Belarus ដោះលែងអ្នកទាំងពីរខាងលើហើយក៏បានប្រកាសពីការហាមឃាត់ក្រុមហ៊ុនអាកាសចរ Belarus មិនឲ្យហោះហើរឆ្លងកាត់ដែនអាកាសសាភៀបអឺរ៉ុបព្រមទាំងជំរុញឲ្យក្រុមហ៊ុនអាកាសចរមានមូលដ្ឋាននៅក្នុងសហភាពអឺរ៉ុបទាំងអស់កុំហោះហើរពីលើដែនអាកាសបេឡារុសទៀតផងមិនតែប៉ុណ្ណោះមេដឹកនាំអឺរ៉ុបក៏បានព្រមមានផងដែរថានឹងដាក់ទណ្ឌកម្មសេដ្ឋកិច្ចបន្ថែមផងដែរបើអាញាធរបេឡារុសធ្វើតាមសំណើរបស់ពួកគេគូបញ្ជាក់ផងដែរថាលោក Roman Protasevich ដែលមានវ័យ26ឆ្នាំកំពុងជាប់ឃុំក្នុងពន្ធនាគារនៅក្នុងទីក្រុង Minsk និងត្រូវចាប់ប្រកាន់ពីបទរៀបចំបាតកម្មតវ៉ាដោយខុសច្បាប់ប្រឆាំងនឹងរដ្ឋាភិបាលលោក Alexander Lukashenko និងបទល្មើសមួយចំនួនទៀតដែលទោសទាំងនេះអាចធ្វើឲ្យលោកប្រឈមជាប់ពន្ធនាគារ15ឆ្នាំប្រសិនបើតុលាការ Belarus កាត់ទោសបែបនោះមែនកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើសពីអាហារ